សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបនៃការញោមស្តៅជាមួយនឹងសាច់ជ្រូកអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺមានសាច់ជ្រូកនេះដែលខ្ញុំស្ងោរឆ្អិនហើយមានស្តៅនេះមានម្ទេសត្រសក់ការ៉ុតមួយមើមអំពិលទុំប៉េងប៉ោះតូចតូចនេះគឺមានមើមខ្ទឹមក្រហមមើមខ្ទឹមសហើយនិងសណ្តែកដីលីងមានម្សៅស៊ុបខ្នុរនេះស្ករសហើយនិងទឹកត្រីអញ្ចឹងសូមតាមដានទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំដាក់ដាំទឹកឲ្យពុះដើម្បីស្រុះស្តៅចាឥឡូវទឹកចាប់ផ្ដើមពុះហើយអញ្ចឹងខ្ញុំនឹងដាក់ស្តៅចូលតែម្ដងចាយើងធ្វើបែបនេះដើម្បីកុំឲ្យល្វីងខ្លាំងពេកអញ្ចឹងខ្ញុំស្រុះស្តៅនេះខ្ញុំមិនស្រុះយូរទេខ្ញុំដាក់ដើម្បីសន្ទុះខ្ញុំនឹងស្រង់ចេញវិញហើយនៅពេលដែលខ្ញុំស្រង់ចេញវិញនោះគឺខ្ញុំស្រង់ដាក់ចូលក្នុងទឹកធម្មតាដើម្បីលាងមួយទឹកទៀតឲ្យវាកាត់ជាតិល្វីងចាឥឡូវបន្តទៅទៀតនេះគឺខ្ញុំចាប់ផ្ដើមដាក់ប៉េងប៉ោះតូចៗដែលខ្ញុំចាត់ជាពីរហ្នឹងចូលក្នុងចានធន់ហើយចានធន់ទូចមួយហ្នឹងហើយខ្ញុំចាក់ទឹកសក់ដែលខ្ញុំចាត់តូចៗនិងការ៉ុតដែលខ្ញុំសាបហើយហ្នឹងចូលតែម្ដងហើយបន្ទាប់មកគឺខ្ញុំបេះច្បូតត្រួយស្តៅផ្កាស្តៅហ្នឹងចូលវាយគ្នាតែម្ដង ច
ចាបន្តទៅទៀតនោះគឺខ្ញុំចាក់សាច់ជ្រូកដែលខ្ញុំបានហាន់ជាចំណិតតូចៗហ្នឹងចូលសាច់ជ្រូកនេះគឺខ្ញុំអត់ប្រើសាច់ជ្រូក3ជាន់ទេបងប្អូនហើយខ្ញុំចាក់ទឹកត្រីចូលហើយដាក់ស្ករសម្សៅស៊ុបខ្នុរហើយនេះអំពិលទុំចាអញ្ចឹងខ្ញុំចាប់ផ្ដើមច្របល់ឲ្យវាចូលសព្វសាច់ហើយនឹងចូលជាតិល្អចាហើយបន្តទៅទៀតនោះគឺខ្ញុំចាក់មើមខ្ទឹមសមើមខ្ទឹមក្រហមនេះចូលតែម្ដងហើយមើមខ្ទឹមអស់នេះគឺខ្ញុំបានចិតទូចហើយបន្ទាប់មកទៀតគឺខ្ញុំច្របល់ចូលជាមួយនឹងបន្លែយើងមុនឲ្យចូលជាតិល្អហើយខ្ញុំចាក់សណ្តែកដីលីងដែលខ្ញុំបានបុកហើយចាក់ចូលតែម្ដងដើម្បីច្របល់ចូលគ្នាឲ្យវាចូលជាតិឆ្ងាញ់ហើយនឹងឈ្ងុយសណ្តែកដីចាឥឡូវខ្ញុំចាក់ម្ទេសចូលហើយម្ទេសខ្ញុំហាន់ទូចចូលហើយខ្ញុំកាត់ដាក់ម្ទេសថែមទៀតព្រោះខ្ញុំចង់ឲ្យហឹរបន្តិចប្រសិនបើបងប្អូនចូលចិត្តហឹរខ្លាំងបងប្អូនអាចថែមម្ទេសច្រើនចាឥឡូវគឺញោមស្ដៅយើងហើយបងប្អូនអញ្ចឹងយើងអាចញ៉ាំបានហើយអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះបងប្អូននាងខ្ញុំសូមអរគុណច្រើននៅរាល់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ